លោកស្រីនាងកញ្ញាដែលនៅយើងតាមដានការផ្សាយបុស្សបា TV យើងខ្ញុំដែរបងប្អូន ឥឡូវពុនគាត់មកដល់ហើយយើងអត់តន់ដឹងថាករណីហ្នឹងមិនទេមិនដឹងថាជាករណីលោតទឹកឬមួយក៏មិនដែរគាត់តែយើងមកដល់ឃើញកង់3នៅខាងលើឥឡូវនេះអឺបងស្រីដែលត្រូវជាប្រពន្ធម្ចាស់កង់3ហ្នឹងគាត់មកដល់ហើយឥឡូវគាត់ពងតែយំ ប្រែប្រាំមកមើលមុខចង់ក្រោយចឹងមានចំនួនអីហ្នឹងព្រោះយើងឃើញគឺហ្នឹងឥឡូវគាត់ខកខានបងគាត់ខកខានខ្លាំង បងស្រីនៅផ្ទះមានឆ្លោះគ្នាអីមួយគាត់ទេបងគាត់ឆ្លោះគ្នានៅផ្ទះ ហើយបងស្រីបងស្រី ហើយគាត់ឆ្លោះគ្នានៅផ្ទះហ្នឹងត្រូវហើយបងមានលំនាស់គ្រួសារអីហ្នឹង គាត់មកប្រាប់ខ្ញុំថាគាត់ណាល្អទីទួចទេ បាទបាទបាទ តែ ហ្នឹងណា មុនមុននឹងមកហ្នឹង មកលើស្ពានហ្នឹងគាត់ទុកទុកសក់ទុកអីគាត់អីមើលមុខចង់ក្រោយមិនមកឃើញមុខ អូមានពាក្យប្រែប្រាំទៀតណា នេះគ្រួសារគាត់មកហើយមកដល់លើស្ពានទៅនៅដល់ដល់ទាំងកូនទាំងប្រពន្ធមកដល់ហើយបងស្រីគាត់ជូនមកគាត់តែចិត្តខាង